Oh!
តារោថយបាទតែក្រៃក៏បាយអត់ទៅចាំបាក់ចូលត្រង់ផងហើយគេចាំតារោចាំបាយទៅដូចជាចូលពេញដែរចាំបាក់ទី3បាទទី3បាទទី4ដល់បាទទី3នឹងកាយញ៉ាំបាយបាទគូនេះដូចបដងមកផងបាទមិនដែរតែក្រៃនឹងដើរចូលតារោនឹងខ້ອຍចាំបាយបាទWhoa!
Bangkut.